កូនជ្រូករបស់ខ្ញុំ7ក្បាលនេះថ្ងៃនេះបងស្រីនៅខាងផ្នែកនាមាសគាត់បានមកចាប់ផ្ទាល់ដល់កន្លែងតែម្ដងនិយាយថាកូនជ្រូកខ្ញុំមកសបុកនេះអរិយអរៈតែមែនតែនចាអ្នកសួរហ្នឹង2 3 4ម្ចាស់ហ่าប៉ុន្តែសម្រាប់ចុះសម្រាប់ឡើងគាត់នៅវិយាលពេលដល់ទៅធំជ្រុលហើយកូនជ្រូកខ្ញុំមកសបុកនេះគឺជាសបុកដែលថាវាចេញពោកបែកដែលខ្ញុំធ្វើវីដេអូផុសពីលើកមុនណាចាឥឡូវហ្នឹងវាចូលលក្ខណៈចូល9ដល់10គីឡូហើយចារៀងត្រឹសជាងគេគីឡូប្រហែល9 10គីឡូខ្ញុំប៉ាន់ស្មានថា20គីឡូឥឡូវហ្នឹងក្រោមតែ1គីឡូទេចាខ្ញុំចាប់ឥឡូវហ្នឹងប្តីខ្ញុំគេបានយកអញ្ជីងមកដោយសារតែចង់ដឹងគីឡូដោយសារតែកូនជ្រូករបស់ខ្ញុំមកសបុកនេះវាធំលឿនមែនតែនបើតាមតែខ្ញុំដាក់ចំណីវាស៊ីដិតដល់មួយថ្ងៃច្រើនសារមិនដឹងថាវារីកសាច់ប៉ុណ្ណាទេចានេះខ្ញុំឲ្យវាស៊ីធម្មតាចាតម្រាំតើមានភ្ញៀវគាត់មកចាប់ចូលលក្ខណៈចង់4ក្រុងអ្នកទាំងអស់គ្នាក្រឥឡូវហ្នឹងរោគមើលអាណារៀងឆ្អឹងធំស្មាបើកជាងគេចាដោយសារជ្រូកខ្ញុំមកសបុកនេះនិយាយចំទៅគឺវាស្មើគ្នាទេពេលវាឈោស៊ីចំណីប៉ុន្តែវាមានខ្លះវាតាន់អញ្ចឹងទៅឥឡូវហ្នឹងចាប់ផ្ដើមចាប់ក្បាលពោះធំជាងគេស្មាធំជាងគេយកទៅចង់ដឹងគីឡូវាចាឥឡូវហ្នឹងមិញហ្នឹងប្តីខ្ញុំគេថ្លឹងគីឡូគេ66ដល់តែឥឡូវហ្នឹងមកមើលជីងទាំងអស់គ្នាថាបានប្រហែលគីឡូឲ្យពិតប្រកបអីចឹងណាចាជ្រូកខ្ញុំមួយក្បាលនេះទម្ងន់វា9ដល់10គីឡូគ្រួសារខ្ញុំគេថ្លឹងគីឡូគេ66ឥឡូវហ្នឹងទាំងថ្លឹងទាំងជ្រូកវាបាន85យើងគិតទៅបាន9ដល់10គីឡូរួចហើយក៏ចាប់ដើមចាប់អារៀងជ្រៀកតូចជាងគេអញ្ចឹងវាតាមតែថាទៅមិនមែនតូចជាងគេទេតែដោយសារតែឆ្អឹងជ្រូកវាថាមានតែខ្លះវាប៉ុនស៊ីទៅវាមើលទៅវាដាំងវាតាន់ណាចាជ្រូកខ្លះក៏មើលទៅវារៀងដូចថាវាជ្រៀកគេបន្តិចអញ្ចឹងទៅហើយមើលអញ្ចឹងឃើញចង់ប្រព័ន្ធគ្នានេះមើលទៅអញ្ចឹងប៉ុនគ្នាស្មើប៉ុន្តែតើតែយើងចាប់ថ្លឹងអាមួយហ្នឹងវាខុសគេបានតែ5 10គីឡូឯងចាប្រហែលជាខ្ទង់5 10គីឡូហ្នឹងវាមាន2ក្បាលអីហ្នឹងឯងក្រៅពីហ្នឹងគឺតែ8 10 9 10អីទាំងគ្រាន់តែចាប់លើកូនជ្រូកថ្លឹង2ដងចង់ចាប់ចកេះបាត់ដែរទ្រាំទៅលើជ្រូករៀងត្រឹសយ៉ាងណាទៅចានិយាយថារត់តែយើងថ្លឹងមើលភ្នែកជីងអីមិនកើតទេវាឆ្វែងឆ្វាត់វាឆ្ងល់វាចាតម្រាំតែដាច់ចិត្តលក់ជ្រូកមកសបុកនេះតែអើដោយសារតែចិត្តមួយយ៉ាងហ្នឹងចង់ទុកចាំខ្លួនឯងដោយសារឃើញវាធំស្មើហើយរៀងវាស្អាតមែនតែនមកសបុកហ្នឹងណាចាមកសបុកហ្នឹងមាន8ក្បាលប៉ុន្តែមានមេតែ2ទេហើយខ្ញុំទុកធ្វើមេពូជ1ចាហើយមកសបុកហ្នឹងលក់ឲ្យគេ7ក្បាលហ្នឹងមានមេតែ1ទេសិតតែឈ្មោលទាំងអស់ធម្មតាជ្រូកឈ្មោលយើងចិញ្ចឹមឆាប់ធំមកអ្នកទាំងអស់គ្នាចាវារីកសាច់លឿនមែនតែនចាហើយកុំដោយសារតែកន្លែងខ្ញុំនឹងវាជាអៀតពេកចាកុំអីនឹងខ្ញុំទុកចិញ្ចឹមខ្លួនឯងល្មមមកគិតដល់ខែភ្ជុំចាគិតទៅវាដូចថាវាហត់ផងអីផងយើងមើលថែវាអត់ឈ្នះចាដោយសារតែឃើញជ្រូកនឹងវាល្អមែនចាហើយអានោះវាចេញកទួលពងបែកហើយម្សាប៉ុន្តែរៀងនៅតែស្អាតចាបើជ្រូកខ្លះវាមានក្រិតវាមានអីអត់ស្មើគ្នាប៉ុន្តែខ្ញុំអត់ទេខ្ញុំមើលថែដិតដល់ចាដល់ហើយទៅក៏ជ្រូកវាស្មើគ្នាឆេញតែម្ដងមើលទៅឲ្យស្មើស្អាតតែម្ដងណាហើយឥឡូវនឹងជូចនេះក៏រៀងតូចទៀតជីជន់គ្នាឡើងស្នាមក៏ហមពេញទៅខ្លួនចាហើយបងប្អូនចង់ឲ្យកូនជ្រូករបស់យើងបដាច់ដោះហើយអត់បាក់អត់ស្គមអត់ស្លេកស្លាំងបងប្អូនបំពន់វីតាមីនជំនួយទឹកដោះដែលបានកំងទៅពីខ្ញុំហ្នឹងចាយើងអាចប្រើបានទាំងលើមេទាំងលើកូនជ្រូកចឹងណាធម្មតាកូនជ្រូករបស់ខ្ញុំឲ្យតែបដែកប្របែកមេចេញចឹងបដាច់ដោះចឹងខ្ញុំចាប់ផ្ដើមបំពន់ជាមួយចេកទុំហើយនិយាយថាកូនជ្រូករបស់យើងរីកសាច់លឿនមែនតើចាធម្មតាកូនជ្រូករបស់ខ្ញុំចូលលក្ខណៈគីឡូប៉ុណ្ណេះគឺខ្ញុំដាក់ប្រភេទវីតាមីនបៃតាគីអេស៊ីឲ្យតែចូលលក្ខណៈ5 10គីឡូប៉ុន្តែដោយសារជ្រូកខ្ញុំមកសបុកនេះខ្ញុំតាក់ទើនៅចង់ទុកលក់អីចឹងចារួចហើយបងប្អូនត្រូវការវីតាមីនបៃតាគីសម្រាប់ជ្រូកសាច់ខាងខ្ញុំនេះគឺកូនជ្រូករបស់យើងចាប់ពី5 10គីឡូទៅអាចស៊ីបានហើយចារួចហើយវីតាមីនជំនួយទឹកដោះសម្រាប់មេផើយើងមកប្រើបានលើចំពោះកូននៅទើបផ្ដាច់ដោះឬក៏កូនជ្រូកទើបតែរៀនតេស្តចំណីចាអាចស៊ីបានរយៈពេលដូចថាចាប់ពីកើតអាយុដល់70ថ្ងៃតែធម្មតាកូនជ្រូករបស់ខ្ញុំឲ្យតែចូលលក្ខណៈថាមើលទៅសាច់ឈាមវាស្រស់ថ្លាចូលលក្ខណៈ10គីឡូអីវ៉ាន់ហ្នឹងគឺខ្ញុំបញ្ឈប់ហើយ